សុំទោសអេកូនក្មេងក្លាហានអ្នកគិតថាបុកខ្ញុំហើយនិយាយតែសុំទោសប៉ុណ្ណោះហើយចប់ឬអ្នកត្រូវលើដីហើយត្រូវនិយាយសុំទោសខ្ញុំទើបអាចបានតាអ្នកហ៊ានទេក្មេងប្រុសខ្មាស់អៀននេះជាអ្នកលេងក្បាច់ដ៏ខ្លាំងបំផុតនៅតំបន់នេះជារូបរាងរបស់គាត់នៅអតីតកាលប៉ុន្តែបន្ទាប់ពីផ្លាស់ប្ដូរសូម្បីសត្វឆ្កែសង្គមរបស់គាត់ក៏មិនស្គាល់ទេនេះជាក្លិនរបស់បងធំអាសងអ្នកនឹងទៅណាបងធំមិនមែនបងធំទេមនុស្សនោះជានរណាយ៉ាងណាក៏ដោយគាត់ច្បាស់ណាស់ថានៅមិនទាន់បោះបង់អាកប្បកិរិយានេះទេខ្ញុំឈ្មោះស៊ីវសូវៀតសូមខ្លួនផងណាខ្ញុំមិនមែនខ្ញុំឈ្មោះណានពុករីករាយដែលបានជួបខ្ញុំធ្លាប់សិក្សានៅវ៉ាន់ចុងមនុស្សគ្រប់គ្នាដែលបានឮឈ្មោះវ៉ាន់ចុងសុទ្ធតែខ្ញាប់ផ្អើលហើយក៏សោកស្ដាយសិស្សប្រុសនោះដែរប្រហែលជាត្រូវគេរំលោភបំពានមកជាច្រើនឆ្នាំហើយប៉ុន្តែពួកគេមិនដឹងថាជាក់ស្ដែងគាត់បានកាន់អំណាចនៅវ៉ាន់ចុងមកហើយគាត់ធ្លាប់ស្លៀកឯកសណ្ឋានប្រយុទ្ធដ៏ប្រណិតជានិច្ចស្ទើរតែមិនមាននរណាអាចប្រកួតប្រជែងបានទេហើយគ្រួសាររបស់វ៉ាន់ចុងទាំងមូលគឺជាអេដលល្អឆ្នាំសម្រាប់ក្មេងប្រុសនេះទោះបីឪពុករបស់គាត់បានចូលនិវត្តន៍ហើយក៏ដោយប៉ុន្តែគាត់ធ្លាប់ជាអ្នកដឹកនាំដ៏ខ្លាំងបំផុតនៅតំបន់នេះនៅពេលក្មេងហើយក៏ធ្លាប់ជាអ្នកដឹកនាំដ៏សាហាវបំផុតផងដែរហើយបងប្រុសរបស់គាត់វិញកាន់តែអស្ចារ្យទៅទៀតឥឡូវនេះគាត់ជាអ្នកដឹកនាំដែលកាន់អំណាចទាំងមូលក្នុងតំបន់កូតូទ្រព្យសម្បត្តិរបស់គាត់ក៏មានឈ្មោះល្បីថាជាបុរសសង្គមដែលមានកេរ្តិ៍ឈ្មោះផងដែរហើយឪពុករបស់ខ្ញុំក៏ត្រូវបានបង្រៀនបែបនេះតាំងពីក្មេងដើម្បីឲ្យពួកគេបានឃើញភាពក្លាហានរបស់អ្នកដែលដោះស្រាយពួកគេទៅគាត់បានធំឡើងក្នុងអាជីពប្រយុទ្ធបែបនេះហើយក្លាយជាអ្នកដឹកនាំដ៏លេចធ្លោក្នុងចំណោមមនុស្សជាច្រើនប៉ុន្តែគាត់ចាប់ផ្ដើមធុញថប់ជីវិតបែបនេះហើយចង់រស់នៅដូចមនុស្សធម្មតាដូច្នេះគាត់បានសម្រេចចិត្តបិទបាំងគ្រួសារដោះឯកសណ្ឋានពិសេសចេញហើយក្លាយជាសិស្សល្អម្នាក់ទើបតែមកដល់ទីនេះគាត់ក៏បានជួបជាមួយស៊ីវស្វិតដែលគាត់ចាប់អារម្មណ៍គាត់ដូចជាអាចដឹងក្លិនស្នេហារបស់មនុស្សធម្មតាប៉ុន្តែទីនេះក៏មានមនុស្សចម្លែកជាច្រើនផងដែរគាត់ជាបុរសម្នាក់ដែលទន់ភ្លន់ណាស់នោះជាសម្លឹងអ្វីរបស់អ្នកដែរគឺមែនអ្នកបានស្រឡាញ់ខ្ញុំហើយឬទេមិនមែនទេពួកយើងមិនសមគ្នាទេខ្ញុំចូលចិត្តបុរសដែលមានអាកប្បកិរិយាមិនល្អដូចបុរសដែលស្ថិតនៅផ្នែកមុខនោះហើយស្រីថតម្នាក់មិនដឹងថាកងជូដែលស្ថិតនៅមុខគេពិតជាចេះច្រើនណាស់បន្ទាប់ពីចប់ម៉ោងរៀនកងជូបានច្រឡំទៅបុកសិស្សម្នាក់ហើយនាងបានសុំទោសក្មេងអាក្រក់អ្នកគិតថាពុកខ្ញុំរួចនិយាយសុំទោសប៉ុណ្ណោះហើយចប់ឬអ្នកត្រូវតែចំគង់ចុះលើដីហើយត្រូវនិយាយសុំទោសខ្ញុំទើបអាចចេញទៅបានអង្គជូសុំទោសហើយដឹងខ្លួនថាខ្លួនស្ទើរតែបង្ហាញសមត្ថភាពរបស់ខ្លួនចេញហើយនាងក៏ប្រញាប់ធ្វើជាមនុស្សធម្មតាហើយចំគង់សុំទោសគាត់នាំឲ្យកងជូទៅនិយាយគ្នាទើបបានដឹងថាគាត់ទើបតែចាប់ផ្ដើមធ្វើជាអ្នកអាក្រក់ថ្ងៃនេះខ្ញុំឈ្មោះណាន់ប៉ាពេលបាននៅបែបនេះកងជើស្ទើរតែភ្ញាក់ផ្អើលដល់ថ្នាក់មាត់អាឡោមអាឡាយនាងគឺជាមនុស្សដែលខ្ញុំគោរពស្រឡាញ់បំផុតណាន់ប៉ាខ្ញុំក៏ប្រើនាមត្រកូលដូចគ្នាដែរសៀវប៊ុងម៉ៅជាអ្នកនិយាយគឺជាបងប្រុសរបស់អាកងបន្ទាប់ពីចប់ម៉ោងរៀនមនុស្សទាំងពីរនាក់ដើរជាមួយគ្នាប៉ុន្តែសៀវហួងម៉ៅត្រូវបានក្រុមអ្នកអាក្រក់ពីសាលាឆ្លងផ្លូវចាប់ទៅតាមពិតគាត់ធ្លាប់សិក្សានៅសាលានោះមុនហើយតែងតែត្រូវមនុស្សមកដូចដាំឈើធំរំលោភដោយហេតុនេះគាត់បានផ្លាស់ប្ដូរខ្លួនឯងដើម្បីការពារខ្លួនមិនគិតដល់ថ្នាក់ថានឹងមិនអាចគេចផុតពីដៃវាបានទេនៅពេលនេះអាកងក៏សម្រេចចិត្តជួយគាត់ញ៉ៃឈប់ផងគាត់និយាយថាវាឈឺណាស់មែនទេគិតថាជានរណាមកឲ្យឈឺប៉ុណ្ណាឈឺណាស់បុរសម្នាក់ត្រូវបានវាមួយកញ្ចក់គាត់ធ្វើជាអត់សមត្ថភាពដើម្បីបង្ហាញថាឈឺហើយមើលក្រុមនោះដែលចេញទៅគុំមើលថាគាត់មើលទៅជាសិស្សល្អណាស់តាមពិតគាត់គឺជាយុវជនដែលកាន់អំណាចនៅក្នុងតំបន់នេះយ៉ាងពេញលេញប៉ុនដើម្បីរក្សាជីវិតស្ងប់ស្ងាត់នៅបច្ចុប្បន្នគាត់មិនអាចធ្វើអ្វីនៅកន្លែងសាធារណៈបានទេប៉ុន្តែពេលមើលឃើញឯកសណ្ឋានពិសេសក្នុងកាបូបគាត់ក៏មានគំនិតមួយកើតឡើងយកវាមកវិញពិតប្រាកដណាស់មិនមានការរីកចម្រើនអ្វីសោះមិនចាំបាច់ត្រូវតែទៅស្ដាប់ពាក្យនិយាយរបស់ពួកនោះទេអ្នកនេះវាជាអ្វីទៅកំពុងលេងតួនាទីស្មានស្រមៃឬគួរឲ្យសាច់មែនទែនអ្នកគិតថាពាក្យឯកសណ្ឋានពិសេសហើយយើងនឹងខ្លាចជាអ្នកខ្លាំងឬគិតដែរគាត់មិនចំណាយពេលយូរទេក្នុងការដោះស្រាយក្រុមមនុស្សនោះយ៉ាងងាយស្រួលក្រុមក្មេងកំព្រាភ័យខ្លាចដល់ថ្នាក់រត់ទីខ្លួនទៅស៊ីវហុងសូមលើកជើងចុះព្រាមហើយហៅថាបងធំប៉ុន្តែត្រូវបានអាំងបង្រៀនមេរៀនវិញសូម្បីតែការចាក់ក៏មិនចេះដែរធ្វើខ្លួនដូចជាក្មេងប្រុសមិនទាន់ដឹងខ្លួនធំប៉ុន្តែជាដូចមកចូលរួមជាការសម្ងាត់ទេហើយហេតុអ្វីត្រូវពាក់សម្លៀកបំពាក់ប្រណិតទៅសាលារៀនដែរតាមពិតគាត់ត្រូវផ្លាស់សម្លៀកបំពាក់រៀងរាល់ថ្ងៃបន្ទាប់ពីចប់ម៉ោងរៀនមកវិញផ្ទះព្រោះគាត់ជាគ្រួសារក្រីក្រទាំងអស់គ្នាគឺជាមនុស្សមិនល្អដែលមានកេរ្តិ៍ឈ្មោះនេះគឺជាឪពុករបស់គាត់
មានតែប្អូនស្រីរបស់គាត់ប៉ុណ្ណោះដែលនៅធម្មតាគាត់ចង់ធ្វើជាកូនល្អប៉ុន្តែគ្រួសាររបស់គាត់សង្ឃឹមថាគាត់នឹងកាន់អំណាចនៅក្នុងតំបន់ពេលបរិច្ឆេទអាហារក៏ត្រូវសួរអំពីលទ្ធផលថ្ងៃនេះផងដែរថ្ងៃត្រង់នេះបានដោះស្រាយប៉ុន្មានអ្នកប្រហែល23អ្នកមែនទេថ្ងៃដំបូងក៏មានលទ្ធផលហើយ666ទេប្រសិនបើធ្វើបែបនេះបន្តទៅទៀតប្រហែលជានឹងកាន់អំណាចនៅខ្វាងតុងបានលឿនឆាប់នេះខ្វាងតុងមិនមែនទេអាកាសត្រឹមត្រូវខ្ញុំនឹងកាន់អំណាចទូទាំងប្រទេសរងចាំមើលទៅគាត់ត្រូវតែធ្វើជាធម្មតាដែលមុខគ្រួសារទៅមួយទៀតពីថ្ងៃទៅសាលាហួងមកដោយសារចូលចិត្តដូច្នេះបានធ្វើការវាប្រហារដូចគ្នាប៉ុន្តែគាត់មិនដឹងថាអ្នកដែលនៅមុខគាត់នោះគឺជាអេសម៉ាត់ពិតប្រាកដក្នុងពេលតែមួយដើម្បីឲ្យសម្របខ្លួនជាមួយបរិយាកាសមនុស្សធម្មតាបានកាន់តែប្រសើរគាត់និងស៊ីវសូវៀតបានចូលរួមក្លឹបសិល្បៈជាមួយគ្នាប្រធានក្លឹបបានស្នើឲ្យពួកគេគូររូបមួយមកបង្ហាញអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺគាត់មានទេពកោសល្យក្នុងការគូររូបមិនធម្មតាប៉ុន្តែរូបនោះវិញជារូបស៊ីវសូវៀតឧបបីជាមិនដឹងថាវាដូចគ្នាត្រង់ណាប៉ុន្តែវាមើលទៅដូចណាស់ប៉ុន្តែពេលក្រោយម៉ោងសិក្សាស៊ីវហួងម៉ាល់ត្រូវបានក្មេងប្រុសមិនល្អពីម្ខាងទៀតនាំទៅរកស្រីធាត់ម្នាក់ដើម្បីជួបនាយកតែທາງស៊ីបានប្រមានគាត់រួចហើយដូច្នេះគាត់មិនចង់ចូលរួមជាមួយរឿងវឹកវរនោះទេប៉ុន្តែស៊ីវស៊ុយបាននិយាយថានឹងបង្រៀនមេរៀនឲ្យពួកគេដូច្នេះគាត់បានដើរតាមទៅផងដែរស៊ីវហួងម៉ៅត្រូវបានក្រុមមនុស្សមួយវាយប្រហារស៊ីវស៊ុយដែលមើលមិនអស់ចិត្តបានរត់ចេញមករ៉ាំងប៉ុន្តែគាត់ក៏មានអារម្មណ៍សោកស្ដាយភ្លាមដែរគាត់ត្រូវបានគ្រប់គ្រងនៅមុខឆ្កែធំហើយក៏សឹងតែបាត់បង់អ្វីសំខាន់បំផុតរបស់គាត់នៅពេលសំខាន់នោះខ្ញុំនឹងមកចូលរួមលេងជាមួយអ្នកទាំងអស់គ្នាចូលមកសាឡបងទៅបោកហើយឬនៅដងស៊ីបានខ្លាចជាអេសម៉ាតហើយបានបង្ហាញខ្លួនធ្វើឲ្យក្រុមមនុស្សមិនអាចដោះស្រាយបានសោះមនុស្សពីរនាក់ដែលកំពុងមើលមានអារម្មណ៍រំភើបខ្លាំងបន្ទាប់ពីបញ្ចប់ហើយអាការ៉ានឹងគិតថាចង់ស្ដីឆ្កែជាថ្មីម្ដងទៀតស្រាប់តែស៊ីវស៊ុយបានធ្វើឲ្យគាត់ភ្ញាក់ផ្អើលគាត់ក៏ស្ដីខ្លួនឯងអំពីរឿងសម្លៀកបំពាក់បែបស្ទីលច្បាស់លាស់មុខនៅតែសរសេរអក្សរស្លើម៉ាស់មុខនេះវាជាស្ទីលអ្វីទៅគាត់បែបនេះនឹងធ្វើឲ្យកុមារសិក្សារបស់គាត់ទៅក្នុងផ្លូវមិនល្អមិនដឹងហេតុអ្វីអាការ៉ាមិនអាចទប់មាត់មិននិយាយបានទេជប់និយាយទៅវាអាក្រក់ពិតអាក្រក់ហើយបន្ទាប់ពីមនុស្សទាំងពីរចេញទៅមានក្មេងកំព្រាម្នាក់អង្គុយនៅទីនោះហើយតាមសម្លៀកបំពាក់គាត់ក៏ស្គាល់អត្តសញ្ញាណរបស់អាការ៉ាមកប្រកួតមុខមាត់ជាមួយខ្ញុំទៅណានន់ពោអាការ៉ាតែគាត់គ្រាន់តែចង់ស្វែងរកផ្លូវរហ័សជាមួយអាការ៉ាគាត់មិនចង់ពាក់ព័ន្ធនឹងរឿងនៅសាលាទេព្រោះគាត់គឺជាអ្នកខ្លាំងបំផុតឆ្នាំមួយរបស់ទីក្រុងម៉ាតាស៊ូដូច្នេះជាធម្មតាគ្មាននរណាធ្វើអីគាត់ទេចុងក្រោយក្មេងកំព្រាឆ្នាំលើក៏ចាប់ដើមមិនចូលចិត្តគាត់កាន់តែច្រើនហើយសម្រាប់ចិត្តបង្រៀនគាត់ទូយ៉ាងណានាងក៏ត្រឡប់មកវិញជាមនុស្សធម្មតាហាក់ដូចជាការប្រយុទ្ធធំមួយកំពុងកើតឡើងតើអ្វីកំពុងកើតឡើងជាក់ស្ដែង